គេក៏ឈឺ កុហកក៏ឈឺ បព្វជិតក៏ឈឺ សមណៈក៏ឈឺ ជីព្រាមក៏ឈឺ មានណាដែលថាអត់មានជំងឺនោះ? ព្រះរាជាម្ចាស់ផែនដីគង់មានប្រឈួន ម្ដេចព្រះសង្ឃរាជ ម្ដេចព្រះសង្ឃនាយក ម្ដេចព្រះរាជាគណៈឯណា នៅតែមានប្រឈួន នៅមានអាពាធ ប្រសង់កុហក សុទ្ធតែមានឈឺទាំងអស់គ្នា។ ប៉ុន្តែយើងណាស់នៅមិនស្គាល់ ទទួលស្គាល់អាភាពឈឺរបស់យើង ឯចេះតែសួរតែមកពីហេតុអី? ហេតុកម្មជាបច្ច័យ ជាទីតាំងនៃកើត។ សទ្ធនោសធម្មំសត្វាសប្បស្មੰចិនសាសនេកបានិសត្តសហសានិ ទុក្កតੰសោនកច្ចតេ។ ចំណែកឯបុគ្គលណាបានស្ដាប់នៅព្រះសធម្មរបស់ព្រះសម្មាសម្ពុទ្ធ ដែលរាប់បញ្ចូលទាំងពាក្យព្រានប្រដៅនៃព្រះវិចិត្រមានេះឯង រមែងមិនទៅកាន់ទុគតិអស់សែននៃកັບ។ អញ្ចឹងសភាវៈកើតរលត់ជាវិបាករបស់កម្មនឹង សក្រិតជាងអ្វីអ្វីទាំងអស់។ នោះយើងទៅសក្រិតឯណាជាងផលរបស់កម្ម? សំបីតកូនកើតចេញពីអូតូតែមួយក៏ដោយ ក៏យើងអត់ទាន់មានភាពស្មើភាពគ្នាទៅលើកូនទាំង4ទាំង5ហ្នឹងទេ។ ឥឡូវកូនទាំង5នាក់ មុខតែម្ដាយឪពុកមានលំអៀងបែតតីមេត្រីភាពលើកូនណាមួយជាងកូនដតីហើយ។ ចិរន្តិវេរាជរដ្ឋាសុចតា អថោសរីរំពិចរាំងអបេតិ សត្តច្ចធម្មោអ្នកចរាំងអបេតិ សន្តោហវេសភិបវេតយន្តិ។ រាជរុទ្ធដតកាល ក្បាច់ក្បូររចនាស្អាតយ៉ាងណាក៏ដោយ នៅតែដល់ការចាស់ជរាពុកផុយទៅវិញជាធម្មតា។ យ៉ាងណាមិញ សរីរៈរបស់សត្វទាំងឡាយដែលកើតមកហើយមិនចាស់ មិនស្លាប់ មិនឈឺនោះមិនមានទេ។ ចំណែកឯធម៌របស់ព្រះអរិយបុគ្គលទាំងឡាយ មិនចូលដល់ការចាស់ជរាឡើយ។ ព្រោះហេតុនោះ បុគ្គលក៏បីសែបគប់នឹងសប្បុរស ស្ដាប់ធម៌របស់សប្បុរស ប្រព្រឹត្តធម៌របស់សប្បុរសនេះឯង ទើបអស់ទៅនៅការកើតចាស់ឈឺស្លាប់បាន។ ហើយមនុស្សទៅឈឺភ័យ ភ័យរកដំណោះស្រាយ រត់រត់ទីពឹងឯនេះ រត់រត់ទីពឹងឯនោះ ប៉ុន្តែថាជំងឺមិនមែនដេកបន់ទៅបាត់ឈឺអីទេ តើយើងប្រព្រឹត្តនៅហេតុជាទីតាំងវាបាត់ឈឺផង។ ថាធម្មតាជំងឺលើលោកហ្នឹងវាច្រើន ប៉ុន្តែយើងណាស់តែឈឺហើយបាននាំគ្នាភ័យ។ បើសិនតែនាំគ្នាភ័យតាំងពីមិនតាន់ឈឺទៅ មិនសូវជាផ្ដេសផ្ដាស់អីទេ គ្រឿងអាហារហូបចុកអីហ្នឹង។ សូមអនុមោទនា ត្រេកអរណាទាណា។ បើប្រាថ្នាសេចក្តីសុខ ទាល់តែខំប្រព្រឹត្តធម៌របស់ព្រះចិនស្រីនេះឯង ជាកន្លងផ្លូវទៅរកព្រះនិព្វាន អស់ទៅនៅការកើតឈឺស្លាប់។ មិនបាច់ពឹងអ្វីទេទាណា គឺពឹងសេចក្តីល្អមួយអង្គឯងម្នាក់ឯងនេះឯង ដែលជាទីពឹងមិនត្រឡប់មកចាញ់វិញឡើយ។ សូមអនុមោទនា។ ក្នុងវេលានាទិដ្ឋិ ថ្ងៃសៅរ៍3កើតខែសាទ ឆ្នាំរោង ឆស័ក ពុទ្ធសករាជ2568 ដែលវត្តសវណ្ណសោភា វត្តគល់មាស បានរៀបចំវិធីបុណ្យស្លស្ពាន់ និងលោហៈផ្សេងផ្សេង រតនវត្ថុមានមាសជាដើម បីសម្រិតសម្រាំងជាពុទ្ធបដិមាព្រះអង្គធំ ឆ្លងនៅពុទ្ធរូបពោះ10ម៉ែត្រ មានបានកសាងរួចរាល់ហើយស្រេច ក្នុងថ្ងៃនេះ ថ្ងៃ3កើតទៅហើយ នៅសល់8ថ្ងៃទៀត ដល់ថ្ងៃដែលសង្ឃលោកវរណាអធិដ្ឋានចូលនៅព្រះវស្សា ដែលជាទីកំណត់បញ្ញត្តិរបស់ព្រះតមានវិភា ឲ្យព្រះវិខុសង្ឃនឹងឡើយ លោកបានអភិរមសំងំនៅក្នុងកម្មដ្ឋាន សិក្សារៀនសូត្រនៅព្រះបរិយ័ត និងបានបដិបត្តិនៅសេចក្តីណាដែលបានចេះចាំមកហើយ ដើម្បីឲ្យជាប្រយោជន៍ក្នុងកាយបានកើតមគ្គនឹងផល។ លោកទាំងឡាយក៏ដូចគ្នាដែរ ក្នុងកាលដែលយើងតងទៅក្នុងសង្សារវដ្ត មានជាតិកំណើតមកនេះ គឺសឹកតែមានហេតុជាទីតាំងនៃការកើតហេតុជាទីតាំងនៃការកើតនោះជាបច្ច័យរបស់កម្មសិសៈឲ្យយើងបានសុខទុក្ខខ្លះតែលោកទាំងឡាយត្រូវចាំថាទុក្ខរបស់សត្វលោកនេះនឹងរួចផុតដូចបណ្ឌិតបានបើដរាបណាជាតិកំណើតនៅមានតើតលោកទាំងឡាយរំលត់នៅជាតិជ្រាបជាធិនៃមរណៈបាននៅលោកទាំងឡាយទើបអស់មុខទុក្ខដូចគ្នាយ៉ាងណាមិញជីវិតក្នុងសង្សារវដ្តវាមានអាការៈយ៉ាងហ្នឹងប៉ុន្តែជីវិតនៅក្នុងបច្ចុប្បន្នក៏មានអាការៈមិនខុសគ្នាពីនឹងដែរយើងគ្រប់គ្នាតែងតែស្រែកសួររថាហេតុអ្វីបានជីវិតខ្ញុំកប់ដោយបញ្ហាហេតុអ្វីបានជីវិតខ្ញុំកប់ដោយភាពបារឿងរ៉ាវមិនចេះចប់សពគ្រប់នោះទាំងឡាយគិតយ៉ាងនេះឲ្យងាយថាដកតែពីសេចក្តីស្លាប់ទៅបើដរាបណាមនុស្សនៅមានដង្ហើមបញ្ហាមិនចេះអស់មិនចេះចប់មិនចេះហើយទេយើងកុំទៅបាច់ឆ្ងល់ថាហេតុអីខ្ញុំវេទនាខុសគេខុសឯងយ៉ាងនេះគឺថាតាមពិតទៅមនុស្សយើងមាននៅវេទនាដូចតែគ្នាហ្នឹងមានអ្នកណាដែលថាសុខមករហូតតាំងតែពីកើតមកនោះអត់មានទេដល់រាបណាជីវិតនៅមានគឺថាទុក្ខវេទនានោះនៅតែមានអញ្ចឹងស្ដីសោកសង្រេងស្ដីកន្ទុកកន្ទិញស្ដីមិនពេញចិត្តក្នុងអារម្មណ៍ដែលជាមន្ទីរជាទីកប់ចិត្តស្ដីប្រត់ប្រាស់នរះនៅវត្ថុដែលជាទីពេញចិត្តសិតតែនាំមកនៅទុក្ខកិរិយាប្រាថ្នានៅវត្ថុណាហើយកិរិយាមិនបាននៅវត្ថុនោះក៏ជាហេតុនាំមកនៅទុក្ខទុក្ខវាមិនអស់ទេនៅក្នុងជាតិជាមនុស្សមិនថាកើតក្នុងបើសិនជាបងប្រុសបងស្រីកំពុងតែមានអាការៈដូចជាអាសាឈឺក្បាលវិលមុខស្វាងភ្នែកអាសាផ្ដាសាយញឹកញាប់ក៏ដូចជាមានហៀសវល់ត្រូវក្តៅក៏ពិបាកត្រជាក់ខ្លាំងក៏ពិបាកអាសាកដាស់នេះគឺជាអាការៈអាឡែស៊ីច្រមុះនេះគឺជាដំណាក់កាលទី1បងប្អូនតែបើសិនជាបងប្អូនមិនទាន់ព្យាបាលទេទុកយូរនឹងវិវត្តទៅជាឫសដូងច្រមុះបងប្អូនអរគ្នា។